វៈផ្ដាច់ព្រាត់តាមវិមានការទី2បងប្អូនជឿចូលមកទស្សនាតាមមានក្រុមសាយាមខែហងទៀតនៅស៊ីជូខ្សែផ្ទាល់បាទតិចទៀតបានប្រកួតហើយបាទក្រុមសាយាមខែមកបាទជាមួយនឹងបាទកលាក៏ដូចជាពៀនមាសរដូវកាលទី2បាទអេលីតចម្រើនជាមួយនឹងខុននឹងឡាយអ្នកយើងនឹងបញ្ញាគាត់